ក្រោយឈ្នះពាន Serie A Cristiano Ronaldo បានបើកទំព័រប្រវត្តិសាស្ត្រថ្មីមួយការប្រគួនរវាងក្រុមសេបង្កងជូវិនទូសនិងក្រុមសេមដូរីបានបញ្ចប់ទៅកាលពីយប់មិញនៅក្នុងលទ្ធផល2ទល់នឹង0ដែលក្រុមម្ចាស់ផ្ទះ Allianz Stadium ជាអ្នកទទួលជ័យជំនះទន្ទឹមនឹងនេះផងដែរកំពូលខ្សែប្រយោជន៍ Cristiano Ronaldo ក៏បានបង្កើតកំណត់ត្រាថ្មីមួយទៀតក្រោយបានជួយឲ្យក្រុមសេបង្កងក្លាយជាម្ចាស់ជើងឯកពានរង្វាន់ Serie A ដែលនោះគឺរូបលោកជាកីឡាករតែមួយរូបដែលធ្លាប់បានលើកពានយ៉ាងតិច2លើកនៅលីគកំពូល3ក្នុងចំណោមលីគកំពូល5នៅតំបន់អឺរ៉ុបដោយក្នុងនោះមាន3លើកនៅព្រីមលីក2លើកនៅឡាលីកានិង2លើកទៀតនៅស៊េរីអេនេះតែម្ដងគួរបញ្ជាក់ដែរថាគ្រីស្ទីណូរ៉ូណាល់ដូរកបាន31គ្រាប់និង AC 6លើកសម្រាប់ការបង្ហាញខ្លួនសរុប32ប្រគួនជាមួយនឹងក្រុមជីវិនទូសនៅក្របខ័ណ្ឌស៊េរីអេហារីហ្គែនផ្ញើសារជូនដំណើរដល់ការចាក់ចេញរបស់កីឡាករស្ពឺ2រូបយប់មិញTottenham Hotspur បានបញ្ចប់រដូវកាលដោយឈរនៅចំណាត់ថ្នាក់លេខ7ក្នុងរដូវកាលនេះបានត្រឹមជាប់ឈ្មោះនៅវគ្គជម្រុះជុំទី2 Europa League មិនទាន់បានដល់កៅអីស្វ័យប្រវត្តិវគ្គចែកកំពូលហើយនៅប្រកួតជុំចុងក្រោយយប់មិញក្លឹបបានស្មើទល់នឹង Crystal Palace 1ទល់នឹង1នៅព្រឹកថ្ងៃច័ន្ទនេះក៏ជាពេលវេលាចាក់ចេញរបស់កីឡាករពីររូបផងដែររួមមាន Michelle Worm និង Chen Vertonghen តាមកពិតទៅអ្នកទាំងពីរត្រូវផុតកំណត់កុងត្រាតាំងពីចុងខែមិថុនាមកម្លេះប៉ុន្តែដោយសារតែការស្នើសុំឲ្យបន្តកុងត្រារយៈពេលខ្លីរហូតដល់បញ្ចប់រដូវកាលព្រីមលីងទើបបន្តឈរជើងមកទល់សពថ្ងៃនេះមិនទាន់មានការបញ្ជាក់ច្បាស់ពីទ្រនំបន្ទាប់របស់អ្នកទាំងពីរនៅឡើយទេប៉ុន្តែកាលពីយប់មិញ Harry Kane ដែលជាមិត្តរួមក្រុមក៏បានបង្ហោះសារនៅលើ Instagram បែបនេះថាជូនពរឲ្យជួបរឿងល្អបំផុតសម្រាប់ Vertonghen និង Worm ដោយមិនថាពួកគេទៅដល់ទីណាសម្រាប់គោលដៅបន្តនោះទេហើយជាភាពរីករាយបំផុតដែលបានរួមបន្ទុកនិងបានលេងជាមួយអ្នកទាំងពីរ Harry Kane ផ្ញើសារជូនដំណើរដល់ការចាក់ចេញរបស់កីឡាករ Spurs 2រូបយប់មិញLiverpool ត្រៀមចរចានាំយកកីឡាករតម្លៃ32លានផោនដើម្បីជំនួសតំណែង Lovren ក្លឹបហុងក្រហម Liverpool បានសម្រេចក្តីប្រាថ្នារបស់ខ្លួនដែលចង់ក្លាយជាម្ចាស់ពានរង្វាន់ Premier League ក្រោយរងចាំអស់រយៈពេល30ឆ្នាំរួចហើយកាលពីពេលថ្មីៗនេះហើយទន្ទឹមនឹងនេះផងដែរម្ចាស់ជើងឯក Premier League ក៏នៅតែសម្លឹងរកមើលកីឡាករផ្សេងៗទៀតដែលអាចមកពង្រឹងសមត្ថភាពក្រុមបន្ថែមផងដែរយោងទៅតាមរបាយការណ៍ដែលទទួលបានមកពីគេហទំព័រ Bill បានដឹងថាក្រុមហុងក្រហមបានសម្លឹងឃើញកីឡាករមួយរូបដែលមានតម្លៃខ្លួនប្រមាណ32លានផោនដើម្បីមកជំនួសតំណែងរបស់ខ្សែកីឡាពី Lovren នោះគឺ Osan ការរបស់ក្រុម FC Skull K4 នៅ Bundesliga ប្រភពដដែលបានបន្តថា Liverpool បានតាក់ទងនឹងសាកសួរអំពីលទ្ធភាពក្នុងការនាំយកកីឡាករវ័យ20ឆ្នាំជាមួយនឹងក្រុមអាណាព្យាបាលរួចជាស្រេចហើយប៉ុន្តែលទ្ធផលយ៉ាងណានៅមិនទាន់ទទួលបាននៅឡើយទេខ្ញីចាស់ Neville ជឿជាក់ថាតំណែងរបស់ Martial ក្នុងក្រុម Manchester United នឹងត្រូវចូលជំនួសដោយតារាឆ្នើមរូបនេះវិញកីឡាករជើងចាស់ Gary Neville បានគាំទ្រដល់កីឡាករវ័យក្មេង Mason Greenwood ថានឹងអាចដណ្ដើមយកតំណែងអៅលេខ9របស់ Anthony Martial ក្នុងក្រុមបីសាយក្រហម Manchester United នៅឆ្នាំក្រោយនេះគួរបញ្ជាក់ថាខ្សែប្រយុទ្ធវ័យ18ឆ្នាំរូបនេះបានក្លាយជាកីឡាករដ៏លេចធ្លោបំផុតមួយនៅក្នុងក្រុមសម្រាប់រយៈពេលប្រមាណខែថ្មីៗចុងក្រោយនេះបន្ទាប់ពីសមត្ថភាពសុទ្ធបញ្ចូលទីបានជាច្រើនគ្រាប់នៅរដូវកាលដំបូងរបស់គេក្នុងទឹកដី Old Trafford ជាក់ស្ដែង Mason Greenwood មានគ្រាប់បាល់សរុបទាំងអស់ចំនួន17គ្រាប់នៅរដូវកាលនេះ
ដើម្បីបង្កើតខ្លួនជាជម្រើសទៀងទាត់មួយសម្រាប់តំបន់ប្រយុទ្ធខាងស្ដាំក្នុងក្រុមរបស់គ្រូបង្វឹកលោកអូលីហ្គូណាប៉ុន្តែទោះជាយ៉ាងណាអតីតជើងចាស់កីឡាករ Neville គិតថា Greenwood នឹងក្លាយជាគូប្រជែងដ៏ធំមួយរបស់កីឡាករ Anthony Martial សម្រាប់តំណែងនៅតំបន់ប្រយុទ្ធកណ្ដាលនៅក្នុងរយៈពេលដ៏ខ្លីខាងមុខខណៈរូបគេនៅតែបន្តអភិវឌ្ឍខ្លួនទៅជាកីឡាករកំពូលនាពេលអនាគតមិនតែប៉ុណ្ណោះ Neville និយាយប្រាប់ទូរទស្សន៍ Sky Sport ថាខ្ញុំគិតថាការប្រៀបធៀប Greenwood ទៅនឹង Anthony Martial ឬ Rafon គឺប្រហែលជារឿងមិនសូវយុត្តិធម៌ទេកីឡាករទាំងពីរនេះបានចំណាយពេល 2-3 ឆ្នាំដើម្បីឈានដល់កម្រិតដែលពួកគេកំពុងមានបច្ចុប្បន្ននេះប៉ុន្តែសម្រាប់ Greenwood គឺកំពុងតែធ្វើវានៅរដូវកាលដំបូងរបស់គេតែប៉ុណ្ណោះលោកបានបន្តទៀតថាខ្ញុំគិតថាគាត់មានភាពឆ្លាតវៃនៅលើទីលានដែលអាចធ្វើរឿងពីរផ្សេងគ្នាក្នុងពេលតែមួយបានហើយក៏ជាអ្នកបញ្ចប់ទីដែលល្អបំផុតផងដែរខ្ញុំយល់ថាគាត់អាចនឹងឆក់យកតំណែងអៅលេខ9ក្នុងក្រុមត្រឹមរយៈពេល12ទៅ18ខែប៉ុណ្ណោះជាង4ខែហើយយើងមិនទាន់បានចំណូលចូលក្លឹបសូម្បីតែ1អឺរ៉ូកាលពីពេលថ្មីៗនេះប្រធានក្លឹបបាសេឡូណាបានបង្ហាញពីទួលលេខខាតបង់ច្បាស់ការរបស់ក្លឹបបាសេឡូណានៅអំឡុងស្ថានភាពនៃការរាតត្បាតនៃជំងឺ COVID-19 ការបញ្ជាក់ប្រាប់ទៅដល់ Mondo Deportivo លោកប្រធានក្លឹបមានប្រសាសន៍ថាយើងបានឃើញពីជំងឺរាតត្បាតក្នុងពិភពលោកហើយវានឹងក្លាយជាការស្មុគស្មាញមួយសម្រាប់ការដោះដូរនៅរដូវក្តៅនេះចាប់តាំងពីថ្ងៃទី14ខែមីនាយើងមិនទាន់បានទទួលនៅចំណូលសូម្បីតែ1អឺរ៉ូដោយយើងបាត់បង់ប្រាក់ទៅដល់200លានអឺរ៉ូលោកបន្ថែមទៀតថានេះយើងបានធូរស្រាលច្រើនក៏ដោយសារតែការកាត់បន្ថយថ្លៃពលកម្មកីឡាករនិងប្រើប្រាស់ច្បាប់ដែលរដ្ឋាភិបាលជួយសម្រាយបន្ទុកដល់ការចំណាយខណៈដែលយើងបានបិទហាងបិទសារមន្ទីរហើយគ្មានការលក់សម្បត្តិនិងបង្វិលលុយត្រឡប់ទៅអ្នកគ្រប់គ្រងវិញទៀតដោយសារជំងឺរាតត្បាតនេះវានឹងបង្កផលប៉ះពាល់យ៉ាងហោចណាស់2ឬ3រដូវកាលទៀតដោយគ្មាននរណារំពឹងថាគ្រប់យ៉ាងអាចនឹងប៉ះពើកាត់មកវិញត្រឹមរដូវកាលក្រោយទេត្បិតបើអ្នកសេដ្ឋកិច្ចទូទៅថាអាចដល់4ឆ្នាំតែខ្ញុំថាក្នុងវិស័យបាល់ទាត់គឺអាចលឿនជាងនឹងស្ថិតិសំខាន់ប្រចាំព្រីមលីករដូវកាល2019-2020សឹងតែ Manchester City វាយរៀបទៅហើយទោះបីមិនបានឈ្នះជើងឯកប្រចាំក្របខ័ណ្ឌព្រីមលីកក្តីប៉ុន្តែទម្រង់លេងរបស់ Manchester City នៅតែបង្ហាញឲ្យគ្រប់គ្នាបានឃើញថាធ្វើបានល្អខ្លាំងដដែលនារដូវកាល2019-2020នេះកីឡាករ Manchester City ដែលលេចធ្លោបំផុតនោះគឺ Kevin De Bruyne ហើយសម្រាប់តំណែងអ្នកចាំទីក៏មាន Edison ជាចំណែកជួយទប់បាល់ឲ្យក្លឹបមិនសូវរបូតគ្រាប់បាល់ច្រើនផងដែរក្រឡេកទៅមើលស្ថិតិសំខាន់ភាគច្រើនសុទ្ធសឹងតែជាឈ្មោះរបស់កីឡាករនឹងក្លឹប Manchester City ទាំងអស់ខាងក្រោមនេះគឺជាស្ថិតិសំខាន់ប្រចាំ Premier League រដូវកាល2019-2020 Top Scorer Jamie Vardy 23គ្រាប់មកពីក្លឹប Leicester City Mo Essie Kevin De Bruyne 23លើកមកពីក្លឹប Manchester City Mopasse Virgil van Dijk បញ្ជូនបាល់សរុប3259លើកមកពីក្លឹប Liverpool Mo Clean Sheet Edison ទប់បាល់មិនឲ្យចូលទី16ប្រកួតមកពីក្រុម Manchester City ក្លឹបរកគ្រាប់បាល់បានច្រើនបំផុតគឺក្លឹប Manchester City រកបាន102គ្រាប់ក្លឹបបញ្ជូនបាល់បានច្រើនបំផុតគឺក្លឹប Manchester City ដែលមានចំនួន 26,229 លើកក្លឹប Clean Sheet បាល់បានច្រើនបំផុតគឺក្លឹប Manchester City បានចំនួន17លើកក្លឹបក្រោះបាល់ចូលច្រើនបំផុតគឺក្លឹប Manchester City ក្នុងចំនួន914លើក